សួស្តីបងប្អូនទាំងអស់គ្នាតោះយើងមកមើលពីសកម្មភាពខ្លះៗនៃការធ្វើស្ពាននៅក្នុងភូមិសាលារបស់ខ្ញុំទាំងអស់គ្នាណាបងប្អូនអានេះស្ពានយើងធ្វើរយៈពេលចូលជាមួយអាទិត្យដែរបងប្អូនតែខ្ញុំហត់សូវបានទៅជួយទេទៅមិនបានទៅជួយថ្ងៃនេះបងប្អូនហើយសាមញ្ញថ្ងៃមុនឡើយរវល់តសញ្ញាតអីគេទៅអត់បានទៅជួយទៅថ្ងៃនេះតនីយើងអាចទៅឆ្លៀតទៅជួយបានណាបងប្អូនចំពោះការសាងសង់ស្ពាននេះដែរគឺប្រជាពលរដ្ឋនៅក្នុងភូមិតែងតែស្រោះដៃគ្នាក្នុងការធ្វើណាបងប្អូនដោយស្ពានអូមួយកន្លែងចម្ងាយពីស្ពាននេះប្រហែលជា1គីឡូដីណាបងប្អូនយើងទៅសាងសង់រួចដែរព្រោះស្ពាននេះខូចដោយសារការនេះគេធ្វើផ្លូវអោយណាបងប្អូនខាងក្រសួងអភិវឌ្ឍជនបទគាត់បានចាក់គ្រោះឲ្យយើងទៅខាងកើតភូមិបានឆ្ងាយដែរបងប្អូនដល់ពេលត្រូវការដឹកគ្រោះយើងអត់ហ៊ានឆ្លងនៅលើអាស្ពានចាស់ដែលយើងរើកន្លែងនេះណាបងប្អូនទៅបាក់កាយចូលហើយយើងធ្វើថ្មីទៀតព្រោះស្ពាននេះយើងទៅធ្វើឆ្នាំមុនដែរបងប្អូនសម្រាប់ខ្ញុំនៅតែសរសើរទឹកចិត្តបងប្អូននៅក្នុងភូមិសាលារបស់យើងដែលតែជួយស្រោះដៃគ្នាក្នុងការធ្វើដូចពេលត្រូវការថ្មត្រូវការអីនៃភូមិក៏តែងតែប្រកាសដើម្បីប្រមូលគ្នាបងប្អូនណាដែលមានគុយន្តមានត្រាក់ទ័រអីអាចទៅដកថ្មនៅទីភ្នំឆ្ងាយដែរបងប្អូនខ្លះរត់មួយថ្ងៃ2ជើងហើយដក2ថ្ងៃ3ថ្ងៃបងប្អូនដឹកម្នាក់2ជើងអ្នកមានកម្លាំងយើងជួយកម្លាំងដូចបងប្អូនស្រីអីគាត់ធ្វើម្ហូបធ្វើអីណាដូចមិនទាអីយើងដើរប្រមូលគ្នាមិនដឹងថាភូមិគេផ្សេងអាចនៅអនុវត្តបានទម្លាប់ល្អបែបនេះដូចភូមិរបស់ខ្ញុំណាបងប្អូនអានេះពេលខ្លះយើងត្រូវការសាមគ្គីដើម្បីឲ្យវាបានប្រយោជន៍មកយើងទាំងអស់គ្នាណាបងប្អូនព្រោះវាជាផ្លូវឆ្លងការធ្វើដំណើររបស់យើងក្នុងការដឹកជញ្ជូនដំឡូងយើងទៅស្រែទៅចំការណាវាស្រួលឲ្យដល់មកនេះណែលីងលុយការត្រឹមនេះថតលេងចាំទេមើលលុយ